មន្ត្រីជំនាញរកឃើញនឹងដកហូតអាកលខ្លាំងៗសរុបជាង40លីត្រមន្ត្រីសាខាកបបខេត្តរតនគិរីកាលពីពេលថ្មីៗនេះបានបន្តចុះត្រួតពិនិត្យគុណភាពអាកលនិងអង្កេតតម្លៃលក់ម៉ាសនៅតាមបណ្ដាសត្វស្ថានមួយចំនួនស្ថិតនៅខេត្តរតនគិរីគោលបំណងនៃការចុះប្រតិបត្តិការគឺដោយអង្កេតឃើញថាក្នុងពេលថ្មីៗនេះមានម្ចាស់អសត្វស្ថាននិងអាជីវកម្មមួយចំនួនឆ្លៀតឱកាសដាក់លក់អាកលចែកលាងដៃខ្លាំងៗនិងម៉ាសមានតម្លៃខ្ពស់កេងយកផលចំណេញហួសហេតុពេកមិនគិតអំពីផលប្រយោជន៍ដល់អ្នកប្រើប្រាស់ស្របពេលដែលប្រទេសកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅលើពិភពលោកកំពុងតែជួបប្រទេសគ្រោះនៃការរីករាលដាលនៃវីរុស COVID-19 ជាលទ្ធផលមន្ត្រីជំនាញបានរកឃើញអាកលខ្លាំងៗមេតានុលសរុបចំនួន 45.50 លីត្របន្ទាប់មកមន្ត្រីសាខាកបបបានធ្វើកំណត់ហេតុនឹងដកហូតអាកលខ្លាំងខ្លាយទាំងនោះយកមកដុតកំទេចចោលជាមួយនឹងទំនិញដែលដកហូតបានក្នុងខែធ្នូនេះមានចំនួន 275.10 គីឡូក្រាមផងដែរក្នុងឱកាសនោះដែរមន្ត្រីជំនាញបានសំណូមពរដល់អាជីវករសូមមេត្តាកុំឆ្លៀតឱកាសលក់ផលិតផលម៉ាសនិងអាកលសម្រាប់លាងសម្អាតដៃកັບកេងយកផលចំណេញហួសហេតុមកឈឺក្បាលអញ្ចឹងបោដេមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបោដេមិចបំបត្តិឈឺក្បាលប៉ុលប៉ុលប៉ុលបោដេមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់នឹងសូមអំពាវនាវដល់ប្រជាពលរដ្ឋកុំទិញផលិតផលឬអាកុលណាដែលគ្មានផ្លាកសញ្ញានិងប្រភពច្បាស់លាស់ដើម្បីជៀសវាងការទិញផលិតផលคล้ายๆឬគ្មានគុណភាពយកមកប្រើប្រាស់ដែលនាំឲ្យមានផលប៉ះពាល់ដល់សុខភាពនិងអាយុជីវិត